ក៏សូមជម្រាបសួរសប្បុរសជនទាំងអស់ហើយឥឡូវនេះនៅក្នុងវេលាគ្រានេះមកធ្វើការវិញហើយនៅក្នុងឡានក្តៅមែនទែនប៉ុន្តែដោយគ្មានកន្លែងនៅស្ងាត់ដើម្បីថតនៅខ្សែវីដេអូនេះជូនចំពោះបងភីឡុងដែលគាត់ឲ្យយកថវិកាចំនួន $50 ទៅជូនលោកយាយទូចដែលមានអាយុ89ឆ្នាំ hay nơi ai xìm riệp ai nó hai ở lỡ ra vốt hay nâng tụ tui tụ tạ bàn trở lọp màu vinh hơi đòi xa ca plik pleng được bọc nhóm dọc nè thạ vi ca $50 nó tàu chún luộc dây bình tàu vinh chẳng có xôn phê tố hả bọn hay nơi khăn ông cả nạn đi phong đá có bán dọc tàu chún luộc dây tui tam rồi dẹ ôn thiếp hay bọn phía miền bọn chỉ đồn môi xây nên nó cứ ạ sở hay có bưng ạ sở thay dọc áo thạ vị ca nó nên dọc thạ vị ca nó tới chún lục dây tui hay nơi xài video này có xong bọn phí lóng nên ngay tui xả nà đôi tỏ tâm cha ở lục dây này chỉ ở thạ vị ca nó bỏ bọn ở phí lóng còn ตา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 ต
ចាសសូមអរគុណហើយអរបានបងលេខដែលមកស្មាចាសសូមសុខសบายមកច្រឡំចាសហើយខ្ញុំក៏សូមជូនពរដល់បងភីឡុងដែលបានដល់នៅថានិកាជូនលោកយាយខ្ញុំក៏សូមជូនពរឲ្យបងសុខជួបតែសំណាងល្អសុខភាពល្អទៅណាក្នុងណាសុខសบายរហូតហើយបងក៏បានឃើញនៅខ្សែវីដេអូនេះហើយណា នឹងហើយក៏សូមត្រេកអរអនុមោទនាយកនៅចំណែកកុសលផលបុណ្យដែលកើតឡើងពីទឹកចិត្តជ្រះថ្លាបានជូនទៅដល់លោកយាយទូចំនួន50ដុល្លារនេះផលនៃទានក៏សូមឲ្យបងសុខកាយសុបាយចិត្តកំណត់ល្អនឹងឲ្យរស់នៅដោយសុខភាពបរិបូរសម្បូរទៅដោយទ្រព្យសម្បត្តិនិងសុភមង្គលសិរីសួស្តីចូលមានទៅដល់ក្រុមគ្រួសាររបស់បង ព្រមទាំងកូនរបស់បងឲ្យបាននៅសេចក្តីសុខនិងរកស៊ីទទួលទាននឹងបានបរិបូរហើយនឹងកុំឲ្យលឺពាក្យថាក្រទៅចិត្តនៅក្រុមគ្រួសាររបស់បងសូមឲ្យសុខភាពល្អហើយផលនៃទានទាំងអស់នេះក៏សូមអ្នកទាំងអស់គ្នាដែលបានទស្សនានៅខ្សែវីដេអូនេះក៏សូមត្រេកអរជាមួយនឹងបងភីឡុងព្រមទាំង ลูกខ្ញុំម៉ៃក៏មកឬក៏មកសំអល់ឬក៏ពូទូចពូតៈពូវុតហើយនឹងអាស្រោះផងដែរហើយខ្ញុំក៏សូមអរគុណទៅដល់អាស្រោះដែលបានជួយសម្រួលនៅកិច្ចការទាំងអស់នេះណាក៏សូមឲ្យអាស្រោះជួយនឹងឲ្យកិច្ចការនេះបានរលូនល្អហើយក៏សូមឲ្យអាស្រោះទទួលយកនៅត្រេកអរនៅចំណែកនៃសេចក្តីល្អដែលពួកយើងទាំងអស់គ្នាបានធ្វើទាំងអស់គ្នាហើយក៏ អ្នកដែលកំពុងទៅទស្សនាក៏សូមត្រេកអរផងដែរណានៅចំណែកនៃសេចក្តីល្អនេះហើយខ្សែវីដេឯនេះខ្ញុំធ្វើដោយបន្ទាន់បំផុតដោយសារ taking break ហើយដើម្បីឲ្យបងភីឡុងបានទទួលនឹងខ្សែវីដេអូថាថវិកាចំនួន 50 ដុល្លារដល់ថ្លៃថ្លាកើតមកពីទឹកចិត្តសប្បុរសអាណិតអាសូរទៅដល់លោកយាយទូចដែលនៅឯសៀមរាប អាយុ 89 ឆ្នាំហើយគ្មានទីពឹងរស់នៅទឹកដីគេហើយនឹងចិញ្ចឹមចៅកំព្រាផងដែរក៏មិនដឹងថាអនាគតចៅនោះមិនដឹងខ្លាយទៅជាយ៉ាងណាទេទៀតណាហើយអញ្ចឹងបានសូមថ្លែងអំណរគុណទៅដល់បងហើយខ្លែងទៀតណាបងភីឡុងអរគុណច្រើនមែនទែនសង្ឃឹមថាខ្សែវីដេអូនេះធ្វើឲ្យបងរីករាយសប្បាយហើយផលនៃទានរបស់បង គឺខ្ញុំបាទម៉ៃក៏មកឬក៏មកសំអល់បាយបានជូនទៅដល់អ្នកដែលបងចង់ធ្វើទានចំពោះគាត់ហើយណាផលតែទាន
ពលគឺសេចក្តីល្អទាំងឡាយគឺមិនប្រះចាក់នឹងហេតុរបស់អំពីទេគឺយើងធ្វើហេតុណាតែងទទួលបាននៅហេតុនោះនោះក្នុងបច្ចុប្បន្ននិងក្នុងអនាគតដែលយើងធ្វើហើយមិនទាន់បានទទួលនៅផលភ្លាមភ្លាមព្រោះអីផលពីអតីតកាលមកមិនដឹងថាយើងបានធ្វើនៅអ្វីខ្លះទើបផលនោះមិនអាចផ្សំជាមួយនឹងផលបច្ចុប្បន្នឲ្យទទួលនៅផលបាន ឃើញនៅលទ្ធផលភ្លាមភ្លាមប៉ុន្តែទោះបីយ៉ាងណាសក្តិល្អនៅតែលៀងជំរះនៅសក្តិអាក្រក់ជានិច្ចទោះបីយើងបានធ្វើពីអតីតកាលមកហើយក្តីដូចជាយើងប្រឡាក់នៅលាមកឬមិនល្អនៅលើក្តារបើសិនជាយើងយកនៅរបស់មិនល្អដូចជាកថាលាមកទឹកមូតទឹកមិនស្អាតយកទៅលៀងក៏អត់ជ្រះដែរមានតែសក្តិល្អពលគឺទឹក ដល់ថ្លាយងល្អយើងយកទៅលៀងជំរះនៅរបស់ដល់ស្ូវមងដែងវាប្រឡាក់នៅលើក្តារទើបជ្រះបានល្អរឿងនេះគឺមានហេតុហើយនឹងផលបញ្ជាក់យ៉ាងត្រឹមត្រូវហើយសក្តិល្អមិនស្លាប់មិនសាបមិនសូនតែងតែដូចជាអាវយន់តាមការពារយើងដូចជាអាវក្រោះនៃពួកប៉ូលីសមែនអាគាំងដែលវាពាក់ តែងតែការពារយើងអំពីគ្រោះភ័យអន្តរាយដែលបាញ់មកលើឬខ្លួនយើងហើយផលនៃទៀននេះដូចជាគុំមួយដូចជាយន់កថាដូចជាវត្ថុដ៏ពូកែតាមបីបាច់ថែរក្សាយើងការពារនៅអ្វីៗដែលយើងមានភ័យអន្តរាយឲ្យផុតចាកនឹងភ័យអន្តរាយផលទៀតទៀនគឺជាអ្វីៗទាំងអស់គឺយើងបានផ្ដល់នៅ អ្វីៗចំពោះអាយុជីវិតគាត់ដែលកំពុងទទួលអារម្មណ៍ហើយក្នុងចិត្តជុកចាប់ឈឺសារោងទុកវេទនាចំពោះសក្តីក្រីក្ររលំបាកដោយខ្វះនៅថវិកាពលគឺបាយទឹកនំចំណីសម្លៀកបំពាក់ទីស្នាក់អាស្រ័យនិងថ្នាំកែរោគជាដើមហើយថវិកា $50គឺបានជួយទៅដល់គាត់ច្រើនណាស់គឺថានៅស្រុកខ្មែរគឺថវិកា50 គឺមានតម្លៃច្រើនគាត់អាចយកទៅប្រើប្រាស់ដល់ស្រ័យជីវភាពរស់នៅរបស់គាត់ដែលគាត់ចាស់ជរារោគអីមិនបានគឺភាពចាស់ជរានេះមិនមានការវិលត្រឡប់មកជាក្មេងវិញទេគឺមានតែភាពអស់ទៅសូន្យទៅគឺដូចជាថ្ងៃលិចអញ្ចឹងគឺថាយើងបានមានទឹកចិត្តមេត្តាករុណាហើយនឹងទៅដល់ពួកទៅដល់គាត់ មេត្តាគឺថាការរាប់អានស្រឡាញ់ស្និទ្ធស្នាលគឺករុណាគឺការជួយរំលែកនៅសេចក្តីទុក្ខដែលគាត់កំពុងតែទទួលនៅសេចក្តីទុក្ខវេទនានៅពេលចាស់ជរាយ៉ាងនេះហើយអ្នកទាំងអស់គ្នាក៏ដឹងហើយថាយើងក៏ចាស់គាត់ក៏ចាស់ប៉ុន្តែយើងរស់នៅក្នុងសហរដ្ឋអាមេរិកទោះបីយ៉ាងណាក៏មានជីវភាពធូរធារសម្បូរសប្បាយជាងគាត់ ទោះបីជាហត់កម្លាំងកាយណាយកម្លាំងចិត្តយ៉ាងណាក៏យើងអាចមានរបស់ប្រើប្រាស់ទទួលទានបានសមរម្យបានបរិបូរប៉ុន្តែចំណាយគាត់អត់មានទីពឹងទេលោកហើយយើងបានជួយគាត់នៅជីវិតចុងក្រោយរបស់គាត់គឺថាឲ្យបានសេចក្តីសុខបន្តិចបន្តួចហើយនឹងឲ្យបាននៅអ្វីដែលគាត់ចង់ទទួលទានសម្លៀកបំពាក់អ្វីដែលគាត់ចង់ស្លៀកហើយនឹងជាកន្លែងស្នាក់អាស្រ័យ គឺថាគាត់នៅជាមួយគេនៅសៀមរាបយើងមិនអាចធ្វើអ្វីបានទាំងអស់ដោយសារអាញាធិបតេយ្យអប្សរាចេញច្បាប់មកហើយប៉ុន្តែកន្លែងដទៃយើងអាចធ្វើបានដូចជាលោកយាយទឹកឌីអីជាដើមហើយខ្ញុំក៏ប្រកាសទៅដល់តំណែងទាំងអស់នេះគឺថានៅខ្ទមជរាបាក់បែកសល់តាំងពីបងរបស់គាត់ហើយបានលោកនៅ ដោយរវត្តប្រាប់ថាទួលទៅពួងបានទៅធ្វើផ្ទះនេះឲ្យប៉ុន្តែឥឡូវអ្នកទាំងអស់គ្នាមើលថាឃើញរនាបរនូតបាក់បែកគឺថាហើយសាំងឫស្សីគឺប្រហោងកហិងកហួងអស់ហើយហើយផ្ទះមិនចំផ្ទះខ្ទមមិនចំខ្ទមហើយខ្ញុំក៏បានចេញសេចក្តីប្រកាសចែកជូនទៅដល់បងប្អូនយើងតែជាសប្បុរសជនទោះបីមួយដុល្លារក្តី $2 ដប់ដុល្លារក្តីគឺយើងអាចចូលជាវិភាកទានឧបត្ថម្ភដើម្បីធ្វើផ្ទះឲ្យគាត់បាននៅវានៅយើងនៅកន្លែងនេះគឺជាកន្លែងដាក់អីវ៉ាន់ទេគឺកន្លែងដាក់អីវ៉ាន់យើងល្អជាងផ្ទះគាត់ទៅទៀតមែនទេហើយត្រឹមតែពី3,000 ដុល្លារអីគឺថាឈើនៅឯភ្នំពេញវាថ្លៃប៉ុន្តែយើងអាចធ្វើបានយ៉ាងពិតប្រាកដអញ្ចឹងបានខ្ញុំដាក់នៅទេលីហ្វូននៅទីនេះ ហើយនឹងអត្រាខ្ញុំបងប្អូនទាំងអស់គ្នាសូមខលមកខ្ញុំនឹងឲ្យខ្ញុំនឹង
đo nơi ạ trẻ này chung tụ bây mà đờ la cái đấy pi đờ la, pram đờ la, đọc đờ la, pay đờ la cái đấy bông phổ hôn ai bờ khuyên nơi về thịp nhà từ tam sọc khmai cô ai phía nhà một nhóm hay cô dương nơi này bốn pram đờ la, đọc đờ la, pay đờ la ấy vì ọt bạch thế ná dương đã sẵn sọc bột mốt cô phía nhà một nhóm hay cô đã chung mua phong tức khuyên nhóm nâng bộ bình châu là thạ vi ca đại bàn ông pi bông phổ hôn sọc bọt tầng ơ hay chạy nâng xa rộp nâng thạ vi ca ta dương bàn phẩm mán ta hay ôn tui đại chìa mê chiến ba này dây tha đại trời nôm đào ra vút đại tờ đầm bốn hay nâng phụ tại dạy đàm nâng tha chạy phá đàm thơ vơ tè nó cứ nâng bê bàn thạ vi ca chùm nuôn pi bòn đô la chẳng sẽ kể dân khai miên phẩm mán phần này có xôm chùm riêp lia bông phổ ôn tư ọc nha có xôm ọc bàn nâng sẽ kể sốc sân nọc đặc cài công nai này chết bộ phật nơi sẽ đây là o bảo vò xua sẽ đây nâng miên sập hẹp mang côn nông cửa xá công oi miên rô kia biết biên thật đạo bóng phổ ôn đang ở bàn tay sẽ đây sốc sốc phiếp là o cực khá bảo bóng phổ ôn dô tha ông bơ được bác mai có mọc được có mọc xong ô bụt tạ bụt tui bụt vô chìa sẽ đây là o dô cho chết có xôm chúi subscribe mà nè mùi phong hay complete cho chân nhà cần đăng đã bây từ tuột ba nợ xa video thamay là bảy như khăn nha cứ chụp nè giấy bệnh xong chùm riêng lia chụp nè nợ xa video bằng tao bằng tuột tiết chân bài bài.